ោមចេញពីវាំងតើអ្នកធំនៅក្នុងវាំងនៅកន្លែងណាឯកន្លែងណាជំនាន់ណាជំនាន់បកូនណាស៊ីសវ័តណាបកូនណាស៊ីសវ័តបកូនណាឯកុងឯកុងនេះវត្តភ្នំនេះប្រូបលោកហ្នឹងឥឡូវគេលើកប្រូបចាមែនតែនហ្នឹងមកសាលារដ្ឋណាហើយឥឡូវនេះគេដាក់ធ្វើរូបមួយទៀតប្រូបលោកមួយទៀតអាប់ខ្លាច់វាមានបាត់មានអីចឹងណាគេការពារហើយម្ដាយខ្ញុំតាំងជាគាត់ធ្វើតាំងពីស្មាណាបបោគាត់ថើមហើយដល់ពេលទៅកើតកូនហ្នឹងពេលហ្នឹងក៏គេត្រូវរើរូបដែរគេរើរូបដែរផ្ទះអីអីធ្វើសម្រាប់លខោនខុនម៉មអីហ្នឹងឲ្យតែនៅក្រៅបបចាដូចខុនមានអីលោកមានដីលោអីលោកធ្វើនៅតែហើយម៉មឆៅរីមានដីលោអីក៏ធ្វើនៅផ្ទះខ្លួនគាត់ទៅដល់គ្រូអ្នកនាងអ្នកម្នាងខ្លះដែលមិនសង្វាតដែលមិនចេញសមហ្នឹងគ្មានលុយទិញនឹងថែវនឹងទៅជុំនៀតនឹងទៅយប់ឡើងហាត់ទៅអ្នកឃើញរឿងលបាំនេះលបាំនោះអីបង្ហាត់អញ្ចឹងទៅដល់ព្រលឹមឡើងទៅវាំងទៅហាត់ទៅហើយពេលម្ដាយខ្ញុំគាត់ឈឺពោះហ្នឹងគាត់តែកើតកូនគាត់ថាគាត់តែកើតតែ10ថ្ងៃទេ10ថ្ងៃគាត់មកវិញគឺគាត់ចូលមកនៅថែវនឹងជំងឺអីមែនហើយពេលទៅធ្វើការពោទៅពោមកពោទៅពោមកហ្នឹងកូនសិស្សម្ដាយខ្ញុំនឹងជួយពោជួយអីហ្នឹងទៅហើយថែវហ្នឹងនៅក្រៅកំពែងទាំងឥឡូវហ្នឹងណាអ្នកនេះគេចាស់ឥឡូវគេហូបអស់ហើយគេហូបអស់ហើយអពតនេះហូបកាលមុនពួកលខោននៅហ្នឹងចាស់ចាស់មួយចំនួនដែលមិនគាត់មិនទាន់ស្លាប់អស់ហ្នឹងនៅហ្នឹងដូចជាអ្នកបម្រើទាំងអស់ហ្នឹងបម្រើនៅក្នុងវាំងហ្នឹងនៅជុំវិញថែវហ្នឹងមិនមែនទេនៅថែវហ្នឹងសម្រាប់តែលខោនទេចាដែលអ្នកបម្រើដូចជាអ្នកមានបណ្ដាស័កដូចជាម្ចាស់អ្នកអង្គម្ចាស់អីហ្នឹងលោកមានដីលោលោកលោកធ្វើផ្ទះក្រៅទៅលោកតគុំតណៈរបស់លោកទៅគុណមមណាដែលមានបានសែនសមដោយកាក់ច្រើនហ្នឹងលោកទៅធ្វើផ្ទះនៅទៅហើយមមគុណណាដែលមិនចេះសមហ្នឹងក៏មិននៅថែបកូនណាដែលធ្វើឲ្យស្រេចហ្នឹងតែមមទៅមានម្ដាយខ្ញុំជាដើមហើយថែហ្នឹងថាមានស្អីខ្លះមានផ្ទះមានកន្ទប់ឬក៏ចាចាគេធ្វើជាកន្ទប់អញ្ចឹងចាកន្ទប់អញ្ចឹងហើយយើងខណ្ឌធ្វើកន្ទប់គេងកន្ទប់ញ៉ាំតែខាងមុខក៏ទុកបង្ហាត់ក្មេងអីទីទួចអីចឹងទៅបង្ហាត់ខ្ញុំអីចឹងទៅឬក៏កូនអ្នកនេះអ្នកនោះអីចឹងហាត់ទៅដល់ពេលព្រលឹមឡើងបានទៅតែហាត់រៀងអឺកូនចាស់កាត់ខែកូនចាអីអីនឹងពញាតពញាតនឹងតែហាត់តែមិនមែនហាត់សម្រាប់រាំទេហាត់សម្រាប់ឲ្យចេះអាចតុនខ្លួនកំឲ្យឆ្កងបត់ដៃបត់ជើងកំឲ្យឆ្កងហើយអ្នកមានចាំឯកាលនៅថៃហ្នឹងមានប្រមាណអ្នកទៅប្រហែលមានប្រមាណអ្នកអូច្រើនណាស់30ប្រទុកនេះគិតតែវា30គ្រួសារ
30គ្រួសារមានហើយជានៅច្បោកច្បោកនេះអញ្ចឹងតែប៉ិនកតុកគេគេកតុកយើងយើងគេខណ្ឌដាច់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 អញ្ចឹងនៅរហូតដល់ជំនាន់តបបែបអពតចិត្តតបបែបអពតចាវិជ្ជាបានអពតនោះគេដោះអស់ហ៎ចាចាចាវាយចោលអស់ហើយថែវិញនៅម្ដងណាឥឡូវហ្នឹងបើថាយើងទៅបើមកយើងទៅមើលអានៅជាប់វិក្រតការនេះវិក្រតការនេះគឺផ្ទះឡុងរ៉េតនេះយ៉ាងជាប់នៅបើផ្ទះលោកតយឯងស្គាល់លោកតយឯងលោកតយយ៉ាងនៅអមចឹងយ៉ាងផ្ទះថ្មផ្ទះវិឡាធំធំចឹងហើយពួកខ្ញុំនឹងធ្វើសម្ដេចលោកធ្វើ2អញ្ចឹងហើយផ្ទះនឹងជាផ្ទះអីផ្ទះឈើចាឈើបន្តែយើងមានយើងមានកូនក្មួយណាដែលចេះធ្វើអីចឹងតែយើងចាក់សាបស្រួលដែរចាហើយផ្ទះឈើនោះគឺជាផ្ទះធម្មតាឬក៏ផ្ទះល្វែងឬក៏ចាផ្ទះល្វែងជាប់គ្នាអញ្ចឹងដូចផ្ទះខ្ញុំនៅអញ្ចឹងរងហើយក៏ប៉ុន្តែវាជាឈើហើយអើតមកឃើញគ្នាយ៉ាងអាផ្លូវដើរហ្នឹងក៏ហាត់ទៅសម្ដេចលោកឲ្យខ្ញុំរំស្វាហ្នឹងអ្នកគ្រូស្វាហ្នឹងទល់មុខនឹងម្ដាយខ្ញុំហើយដល់គាត់អន់ចិត្តគាត់វាយខ្ញុំទៅម៉ែខ្ញុំយំទៅអត់ហ៊ានតវ៉ាទេខ្ញុំច្បាប់ខ្ញុំវាយសាសចាព្រោះយើងវាមិនតាមគាត់តែ3ដងតែមិនត្រូវហើយវាយហើយគ្រូចំនួននោះហើយដូច្នេះហើយអ្នកជិះចូលក្នុងវាំងហ្នឹងចូលរួមមែនតើចាប់អាយុប្រហែល3ដងចាក៏ប៉ុន្តែដែលចេះយ៉ាងស្ទាត់ហើយចេះរួមហើយគេថាកូនអ្នកគ្រូតែចេះមុនតាំងពីម្ដាយខ្ញុំកើតខ្ញុំបាន3ខែហ្នឹងចេះតពកនិតទៅវាំងទៅដល់តែពេលទៅនឹងហាត់អីចេះថាជលុកលេងគេហាត់គេនឹងទៅដល់តែពេលត្រង់ថានឹងថ្វាយសម្ដេចហ្នឹងម្ដាយខ្ញុំបង្ហាត់ពីរបាំមួយហើយគាត់បង្កើតដោយខ្លួនឯងហើយម្ដាយអ្នកបង្ហាត់អីបង្ហាត់តែសេសារកាហើយនឹងរបាំឆ្មាពួកគាត់នាងពួកគ្រូគេពីដើមមួយមួយគេឲ្យបង្កើតស្នាដៃចាចឹងគ្រូមួយមួយត្រូវបញ្ចេញរបាំមួយចាមួយពីរអីចឹងទៅដូចម៉មគ្រូណែណែម៉មយ៉ាន់អញ្ចឹងគាត់បង្កើតច្រើនណាស់ទៀតមនុរុងថេវេតមកអីគឺថាស្នាដៃរបស់គាត់ទាំងអស់ហើយម្ដាយអ្នកបង្កើតអីចឹងកើតសេកសារិកាបង្ហាត់ឆ្មាបង្ហាត់អីឲ្យតែគ្រឿងនាមពីលៀងអីអីទៅមកឆៅហីគាត់បង្ហាត់ទូឯទៅម្ដាយខ្ញុំបង្ហាត់ពីលៀងមកគេសាច់គេចែកគ្នាអត់មានប្រវេប្រវាគ្រូមួយនឹងប្រវេប្រវាទួផងទួហងផងពីលៀងផងអត់ទេពីលៀងនោះវាមានកម្រិតក្បាច់វាត្រឹមណាអាទួមានដីនោះវាមានកម្រិតរបស់វាត្រឹមណាដល់នាងមិនជាន់ចិត្តនោះគេមានកម្រិតគេកំពស់ណាគ្រូគេនឹងគេហាត់គេហាត់ក
កង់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 អញ្ចឹងហើយដល់ថ្ងៃដល់ថ្ងៃ30គេមកប្រជុំគ្នាគេមកប្រជុំគ្នាសួរថាឥឡូវភីលៀងមកហើយបានស្ដាច់អីយើងធ្វើឲ្យគេមើលថាអញ្ចឹងតើតាទូឯងចឹងសិនចាមួយខែប្រជុំម្ដងជុំម្ដងចាបើថាជីជាតិអញ្ចឹងមកមកតពាយនឹងដូចបង្ហាត់ឆ្មាអញ្ចឹងមិនមែនបង្ហាត់ឲ្យអ្នកតន្ត្រីឃើញទេចេះរួមនឹងងបានឲ្យទៅអត់ឲ្យលោកមើលគ្នាទៀតម្លេះហើយចាមិនអាចប្របាក់ចម្លងណាមិនមែនបានន័យថាចាប់បាច់មិនបានទេចាតោះតែយើងនឹងចេះហើយចាក់ហាត់ពីផ្ទះនឹងចេះហើយបានចូលទៅប្រជុំជុំគ្នានឹងគឺថាចេះម្ងដូចអំនាងមីអីចឹងគាត់ហាត់ពីម៉ងគ្រូឆៃហើយម៉ងទៀងហើយដល់ពេលប្រជុំទៅម៉ងហាត់ម៉ងដូចថាឡើយខ្វះខាតថាណែឥឡូវត្រូវថាជីជីវិញនៅឈរតណែអញ្ចឹងកូនឯងមកឈរតនេះវិញអីចឹងវិញកែអញ្ចឹងបានអត់កែជាក្បាច់អត់កែទេចាំមកផ្ទះអត់ធ្វើចឹងចាគេលាក់ចំណុចគ្នាតិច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 ចាហើយហាត់នឹងគាត់ថាទាំងអស់គ្នានឹងដែលថាបច្ចេកក្បាច់មួយមួយនឹងលខោនមួយមួយឬរបាំមួយមួយនឹងតែយកពីរបាំពីដើមឬក៏អានឹងខ្ញុំខ្ញុំកាត់មិនទាន់ទេដឹងជាគាត់ចេះពីគ្រូគាត់នឹងនៅចំនួនណាគាត់ចេះតែហើយបានខ្ញុំកើតមិនហើយខ្ញុំមិនដឹងគាត់ទៅហាត់ឯណាដូចខ្ញុំដឹងតែហាត់ត្រឹមគ្រូខ្ញុំនិងម្ដាយខ្ញុំដូចខ្ញុំទៅលេងវត្តលេងនឹងវាំងនឹងគេងឯងតិចទៅរំតិចទៅអីទៅប៉ុណ្ណោះអាយុ3ដល់10ម្ដាយខ្ញុំយកទៅថ្វាយមកចេះតែមកជួបបានន័យថាម្ដាយអ្នកជាអ្នកគ្រូអ្នកទី1ចាម្ដាយខ្ញុំគ្រូទី1ទី2គ្រូស្វាចាម្ដាយអ្នកឈ្មោះអីអ្នកដឹកពោដឹកពោចាពូហើយអញ្ចឹងម្ដាយអ្នកធ្លាប់គាត់តែបង្រៀននៅក្នុងវាំងតាំងពីយូរយាងមកហើយចាហើយគាត់ធ្វើអីក្រៅពីបង្រៀននៅក្នុងវាំងអត់ធ្វើអីទេតែនេះហើយនឹងក្មេងហ្នឹងពេលដែលហាត់វាំងមួយហើយថ្ងៃទាំងហាត់គាត់ហើយអ្នកណាដែលសិស្សដូចថាសម្ដេចដូចចាត់តាំងថាឥឡូវអ្នកណាត្រូវទៅធ្វើអីអ្នកណាត្រូវទៅធ្វើអីហ្នឹងថ្ងៃគឺត្រូវទៅផ្ទះគ្រូតែលោកយាយយិនតែទៅគ្រូនេះគ្រូនោះអញ្ចឹងទៅហើយអ្នកមានចាំម្ដាយអ្នកជាគ្រូគ្រូណាគ្រូនាងចាគ្រូនាងតែគ្រូគាត់ណាពីដើមអត់ដឹងចាគាត់គាត់អញ្ចឹងគាត់មិនដែរជាប្រាប់យើងទេយើងគ្រប់បានមកត្រឹមមកគាត់នឹងលោកតាអញ្ចឹងទៅហើយដូចជាបណ្ដាររបាំមួយមួយអញ្ចឹងតើគេប្រើក្រាំងណាចាក្រាំងពីដើមមានក្រាំងក្រាំងគឺរឿងចាបើរបាំគេមិនមានក្រាំងទេអញ្ចឹងក្រាំងគឺតែរឿងហ្មងចារឿងហ្នឹងដូចជារឿងនេះតែរឿងណាបច្ចិនវងរឿងអនរុទ្ធរឿងអីអញ្ចឹងច្រើនចាសវណ្ណខុងអីអញ្ចឹងតែអញ្ចឹងគេបកគេកត់ហ្នឹងកត់ក្នុងក្រាំងហ្នឹងគេកត់
អសរខ្មែរអសរខ្មែរគេកាត់បត់ទេគេកាត់ចាំមានមានបត់អ្នកមានដែរឃើញតែប្រទេសមួយក្រាំងខ្ញុំដែរប្រទេសបណ្ដោចេញពីអពតទៅក៏វាដឹងតែដល់ណាដល់ណៃអស់ទៅចឹងអ្នកដែរប្រទេសបាទបានបើកក្រាំងចាអីចាពេលខ្ញុំទៅហាត់ផ្ទះលោកខុនមៀកអញ្ចឹងគាត់បើកក្រាំងគាត់បើកក្រាំងពេលណាគាត់ចូលទៅកន្ទប់ទឹកខ្ញុំទៅលោកមើលសោកខ្មែរយ៉ាងហ្នឹងលប៉លប៉ូចខ្ញុំហ្នឹងហ្នឹងរឿងលះហាខ្ញុំឆៃរឿងឆេលះហាយោអត់ទេសោកខ្មែរយ៉ាងតាឲ្យគាត់ដាក់បត់មានចម្រៀងឲ្យគេដាក់បត់ចាដូចតែយើងដឹងតែយើងឈៀងទៅគឺយើងឃើញបាត់ហ្នឹងដឹងថាបាត់ត្រូវឈៀងយ៉ាងម៉េចដែរចាអាហ្នឹងចាញ់ហើយអ្នកដែលគេរំពីដើមគេអ្នកកាន់ក្រាំងហ្នឹងអង្គុយខាងមុខដូចជាទូឯងមួយចានឹងអង្គុយជាប់នៅហ្នឹងហើយចេះតែបើកទៅហើយអ្នកដើមបាត់ហ្នឹងគឺគេនៅ3ជួរអាអ្នកឈៀងច្រើនណាស់ប្រហែលជា30អ្នកគ្មានមីក្រូទេមកចាំហិតម៉ាយអពុយហ្នឹងប្រហែលជាជាង10នាក់ទៅរោងជាង10ទៅនាងជាង10ទៅកាលណាតួឯកដើមបត់ហ្នឹងគេស្រែកវើងអញ្ចឹងមកវាដល់អាអាគេដែលលោកគ្រូទៅដែលអ្នកទទួលរោងទី2ហ្នឹងគេស្រែកបន្តមកដូចមីកាឡាអីចឹងទី3ហ្នឹងជួយបុកមកទៀតមកបើម្នាក់ឯងតែមួយរួចទេដូចជាមានអ្នកជឿច្រើននៅទាំងចាច្រើនច្រើនហើយមានតែស្រីឬក៏មានប្រុសដែរកាលនោះមានតែស្រីទីស្វាប្រស័យដែរដាក់ក្រោយមកក៏ឲ្យមានប្រុសប៉ិនពីដើមមានប្រុសដែរប៉ិនប្រុសដូចជាជាងក្នុងពីអំទូកគេហៅវងដែលចំចតគេហៅពួកទាហានលួងចំចតអញ្ចឹងតែចាជាងតែមហោរីទីក្រុមលេខ1ក្រុមលេខ2ក្រុមលេខ3គាត់នឹងលេខ4ណាមានក្រុមធំធំនឹងដូចជាមាក់យ៉ាមាក់ខំអីអញ្ចឹងអ្នកគូធីអីអញ្ចឹងគាត់វងលេខ1គឺជាងសិតតបធំ3ជាន់ទៅស្អីអីជាធំធំដល់ជាន់ពួកលេខ2ជាង2ជាន់3ជាន់ចាវងលេខ4ជាងរបៀបក្មេងសិកបាវងក្មេងសំឡេងស្រួយអញ្ចឹងទៅហើយដល់តែវងគាត់លេខ4ហ្នឹងគឺថាគាត់ជាងមហោរីពួកគាត់ហ្នឹងទៅនោះអត់មានអត់មានណាវងនេះវងនេះគាត់មានតែមួយវងគាត់ហ្នឹងគាត់នឹកឃើញចង់ជាងអា3ជាន់ក៏ជាងទៅចង់ជាង2ជាន់ក៏ជាងទៅហើយដូចមិនពួកគាត់គ្នាបន្តិចដែរដល់ស្រីស្រីវាច្រើនហើយភ្លេងគាត់គេនៅខាងមួយចម្រៀងដល់ខ្ញុំថូនរមលាខ្ញុំអត់ជ្រៀងទេព្រោះខ្ញុំប្រកាយវាយថូនព្រោះថូនរមលាហាត់10គូរត់អស់នៅតែពីគូក្រោយគេមានប្តីទៅទៀតនៅតែមួយគូនៅតែខ្ញុំនឹងប្រឹងរៀនតាំងពីគេហៅសាច់ស
សាច់សកវាប៉ណ្ណអ្នកជៀងមិនដឹងជៀងហ្មងដល់ខ្ញុំចូលខ្លួនមកជៀងខ្ញុំជៀងចង់សួរថាសាច់សកវាជៀងហ្មងគាត់ថាតែរៀននៅរបលយោអាសាច់សកវានឹងដើរដកមើលថាអីអូយកោសគេតែរៀនជៀងណែរបាំងគេណែរឿងគេនេះបើគេចេញមកយើងដឹកឃើញតែអបមាថាឥឡូវបាត់ស្អីមួយអញ្ចឹងគេហៅភ្លាមអញ្ចឹងយើងរកមិនឃើញទេត្រូវយើងនឹកពីសាច់រឿងអីមួយអញ្ចឹងចានឹកឃើញសាច់រឿងមួយអាកន្លែងហ្នឹងយើងជាមិនដឹងទេថាហើយសូមឧទាហរណ៍មួយមើលឧទាហរណ៍ថាឥឡូវបើយើងជាងចង់ជាងបាត់ស្អីអាមេខាឡាហ្នឹងជិនខ្លាំងអនអីវាអញ្ចឹងតើតែនឹកឃើញអារឿងប្រជិនវងអានឹងគេថាហ่าណែហោណែរឿងហ៎ប្រជិនវងអានឹងណាក់ហើយណោមើស្រីអើងើយកាលាយើងងើយអានឹងដល់អញ្ចឹងគេសួរមកយើងត្រូវនឹកអានោះចាគេហៅថានិកអានំបានមកជាងមហរីទីបាននឹងមានចឹងដែរគាត់នថាមហរីហើយនឹងពិនពៀតអ្នកជ្រៀងដឹកមុខសម័យភ្លេងដឹកមុខវាឲ្យសំលេងមុនដល់បុរាណអ្នកជ្រៀងឲ្យសំលេងមុនតើយើងស្រែកគឺអ្នកឯងបកកែណាព្រោះកាលនោះគ្មានដែលមិនចេះសល់ហ្វាអីណោតភីអីអត់ចេះមែនហើយត្រូវចាំអាភិកចុងជឿតនេះគេហាជឿតនេះសំឡេងជឿតនេះអាចប់ជឿតនឹងសំឡេងអីត្រូវចាំអានឹងឲ្យច្បាស់ដល់ពេលស្រែកជៀងតាមអើយអើយអស់ហើយកម្លាំងយើងអាទី2នេះវាយូរយើងអញ្ចឹងបានជៀងតែម្នាក់ឯងធ្លាក់តែគេបូរ៉ាតែតែជៀង2នាក់មួយស្រែកអស់សំឡេងចឹងហើយតែតែអ្នកទី2ហ្នឹងជួយអែបមកយើងនេះឈប់សិនដកដង្ហើមមិនបានហើយបើមហោរីវិញមហោរីម្នាក់ឯងបានពួកសំឡេងស្រាលបើថាជាបុរាណជារបាំជារឿងអាហ្នឹងមិនបានទេពីអ្នកហើយអ្នកនេះមានចាំឯអ្នកចម្រៀងនៅក្នុងវាំងអ្នកចម្រៀងជាងគេហ្នឹង3ជាងគេឈ្មោះអីតាំងពីជំនាន់ពីតូចតែអ្នកនៅក្នុងវាំងដល់ធំមានអ្នកចាកាលនោះគេមានដើមបត់គេវាដើមបត់វាដើមបត់អំលីអំសំរងអំសំរងនឹងគាត់អត់ជ្រៀងទេនាងហើយនៅរូមគាត់ដឹងតែទួឯកយៈមកឲ្យតែសំឡេងយៈគឺគាត់ស្រែកពោះពោះគាត់សំឡេងគាត់ខ្លាំងហើយវាម៉ាត់ទៅតាមកាយវិការខោនហើយដល់រូមអំរុំមកដៃនៅបងណាអ្នកបុណាចាអំរុំដល់នាងមកខំអ្នកនាងខំប៉ិនគាត់អោយឲ្យអ្នកនាងនិយាយឲ្យឲ្យតែមកខំចាខ្ញុំតន់ទេចំនួនគ្រូនឹងឲ្យអំឆ្លាក់គាត់ខ្វាក់ភ្នែកមែនគាត់បង្ហាត់សេះគឺគាត់ចាប់ដៃសេះទាំងអស់ឲ្យកាន់តគ្នាខ្លាចវារត់គាត់ជាម្នាក់ឯងនឹងមហោរីគាត់ប្រកែហើយ
ច្រៀងសប្ដថ្ងៃវាមានច្រៀងសម្លេងអ្នកណោមដែលនៅបាត់ដបងគាត់អឺនពីសម្លេងគាត់ចេញខ្យល់ពីចិត្តកាលនៅគាត់ព្រំដែនដល់ពួកយើងអ្នកភ្នំពេញចង់វាសម្លេងតែត្រង់ដូចយើងច្រៀងបទដូចថាអឺងអឺងវាត្រង់យ៉ាងដល់គេនោះគេអឺនគេអឺនគេដូចអមគេវាទុនទុនទៅតាមដូចទុនតាមក្បាច់អមវាដូចជាស្ដាប់ទៅដូចជ្រាយហ្នឹងនាងអ្នកអាចធ្វើតាមបានទេធ្វើបានអឺអ្នកជាងងងាយវាចេះតែចិនខុសខ្ញុំថាអាហ្នឹងមិនសំឡេងពួកយើងយីកុំបុរាណពីអត់ប្រុសទេទុកឲ្យគេទុកឲ្យគេអ្នកបំភ្លៃខ្លះទៅឲ្យបានប្រុសអញ្ចឹងអាចអ្នកយល់យ៉ាងម៉េចឥឡូវនឹងមានអ្នកច្រៀងនេះល្អល្អនៅនៅមានអាមានឈ្មោះអីខ្លះអាអ្នកច្រៀងឥឡូវហ្នឹងចាឥឡូវហ្នឹងសារ៉ាត់ឌួងមរៃអីហ្នឹងប៉ិនឌួងមរៃហ្នឹងគាត់គ្រូគាត់អ្នកណោមនៅខាងបាត់ដបងអឺនគាត់ចេញមកបាត់ដបងដល់អឺនពួកខ្ញុំសារ៉ាត់ហិញខ្ញុំវាអឺនអើវាអានគេថាយើងមិនចោលកំអែទេតែពេលខ្ញុំរៀនទៅគ្រូវាងហើយដល់ខ្ញុំទៅរៀននេះណាអាចវាពិបាកដែរហើយអ្នករួមអានឹងទៅតាមកាយកម្មបើថាគេសួរខ្ញុំថាម៉េចក៏ខ្ញុំជៀនកញ្ឆក់កញ្ឆែងចាប់បើចោលមិនអាចជៀនកញ្ឆក់កញ្ឆែងទៅធ្វើអីមេចៅចិត្តតែជាងើយអាចញាហានខ្លាអូវិតៃចឹងមេចៅចិត្តណាកាចឹងមកធ្វើម៉េចអើអាលខោនឹងមិនវាពេញឲ្យរួងណាអានឹងបានគេសម្រាប់នាងគេសម្រាប់ដរងដែលវានំនួនអឹមអៀមណោះហើយចឹងមកគ្នារែងមេចៅហើយនឹងធ្វើម៉េចទៅទៅចឹងគេតាមសួរខ្ញុំគេថាមិនខ្ញុំជាងកឆកឆែងណាខ្ញុំខឹងអីអ្នកណាធ្វើខឹងថាអត់ជាងតាមតួទៅបបាក់ណារឿងជាងអុយអាឡៃជាងខុសច្រើនតែខ្ញុំមិនរវល់ពួកខ្ញុំរឹតត្រែតហើយហើយគេក៏មិនបានចាត់តាំងថាអានេះមិនចេះអានេះមិនចេះដែរតែដល់ទៅបង្ហាញមុខគេអញ្ចឹងទៅដល់ស្ដាប់ទៅវាទឹះតិចខ្ញុំប្រាប់ណាវាងហាន់ជើងវាងហាន់ជើងគឺសាលារចនាហើយវាងខាងត្បូងអអត់មានអនោះកសិណ្ឌរុំប៉ាន់ក៏ទៅហាត់នោះដែរដល់លោកចេញពីវាងទៅពីជបុតលោកក្រុមនិយាយទៅលោកស្ដាច់តែគុំកសិណ្ឌពីរុំចាំខ្ញុំចង់ដឹងពីអ្នករួមនៅក្នុងវាំងតើភាកច្រើនគេអាចច្រៀងឯអ្នករួមគេមិនដាច់ច្រៀងផ្ទាល់ទេគេច្រៀងចាគេច្រៀងអ្នកច្រៀងគឺថាច្រៀងឲ្យអ្នករួមដែលអ្នករួមហើយច្រៀងផងតែអត់បានទេចាក៏ប៉ុន្តែវាប្រាប់អស់ទៅហើយចាចាក៏ប៉ុន្តែដល់
ទៅជាគ្រូមានអ្នកខ្លះគេអាចទៅជាជ្រៀងគេជាអ្នកជ្រៀងគេថាគេមានសំឡេងល្អអីអាចទៅខាងពួកជ្រៀងឬក៏ចាអឺអាហ្នឹងវាទៅតាមទេពកោសលរបស់យើងចាបើកណាជ្រៀងអញ្ចឹងសម្ដេចរូបថែការថានេះសំឡេងល្អហើយចូលមកខាងជ្រៀងដោយខ្ញុំអញ្ចឹងសម្ដេចលោកយល់ឃើញថាខ្ញុំទេពកោសលស័កសមធ្វើស្វាហ្នឹងលោកហើយចាត់តាំងឲ្យតែស្វាអញ្ចឹងទៅប៉ុន្តែពេលហ្នឹងអ្នកជ្រៀងអ្នកលខោនសិតតែចេះជ្រៀងគ្រូគ្រូអត់ជ្រៀងឲ្យទេគាត់ហត់គាត់ម៉ែយើងចេះឡែឡែតាមគាត់ដែរហើយហើយបើអ្នកចេះជ្រៀងអញ្ចឹងអឺពេលហ្នឹងគឺថាត្រូវតែច្រៀងទាំងអគ្នាអញ្ចឹងទៅពេលណាគេចាញ់ហាត់យើងនឹងជួយច្រៀងទៅពូចាស់ចាស់ហើយគាត់ចាស់ចាស់ហើយចេះជួយច្រៀងទៅដល់ច្រៀងទៅបើសម្ដេចលោកលឺទៅលោកចាត់តាំងទៅជនការគ្រូដែលឃើញថាឥឡូវយើងហ្នឹងវាសម្ដែងល្អអាចធ្វើជាបានចុះបានអាហ្នឹងលោកគ្រូហ្នឹងយកទូលសម្ដេចទៅថាឥឡូវអ្នកនេះជាងបានចេះនឹងជាងទៀតជំនាន់មហាខ្សត្រយ៉ាងនេះហ្នឹងអឺអ្នកធ្វើជាគ្រូហើយហីនៅទីខ្ញុំជាសិស្សចាសិស្សដល់អាយុប៉ុន្មានបានតែខ្ញុំអាយុជាងមកចេះ30អាចជា30អានឹងដាច់ហ្មងពួកខ្ញុំមកខាងជៀនចាអឺកាលនោះខ្ញុំនៅរួមតែខ្ញុំមិនទាន់ជ្រៀងទេដល់តែខ្ញុំចេះតែលួចជ្រៀងហើយខ្ញុំចេះបត់ច្រើនខ្ញុំចូលតែខាងជំរៀងជ្រៀងរហូតចាប៉ន្តែខ្ញុំដល់អឺឈប់សំដែងហ្នឹងខ្ញុំមកខាងជ្រៀងក៏ខ្ញុំលួចទៅហាត់តែងដែរចាខ្ញុំសិតទៅសង្វាតអញ្ចឹងចាហាត់តែងអីខ្លះអ្នកគ្រូនៅរោងយៈនាមចឹងអ្នកចេះតែងទាំងអស់ចេះតែចេះតែងគ្រឿងទាំងអស់ចាបានដែលពេលទៅសំដែងនៅស្រុកព្រៀងហ្នឹងគឺថាអ្នកច្រៀងនឹងឯងត្រូវតែងសិនពីដើមអ្នកច្រៀងគេមិនឲ្យតែងទេមានគ្រូតែងតែងនឹងមួយចំនួនធំចែកដាច់ជាងហ្មងអ្នកច្រៀងគឺថាអង្គុយដាក់អារម្មណ៍ឲ្យស្រួលឲ្យដង្ហើមចេញចូលឲ្យស្រួលអត់តែតែងកឆក់កឆែងហត់តែនេះហត់តែនោះហត់ជួយពាក់មកគាត់ហត់ជួយពាក់នេះអត់អញ្ចឹងទេព្រោះអខោនការចំនួននោះវាច្រើនណាស់ចា៎ម្លេះហើយគឺចែកដាច់ដាច់ប៉ែកអ្នកជៀងគឺថាដឹងតែជៀងអញ្ចឹងទៅប៉ែកអ្នកតែងដឹងតែប៉ែកអ្នកតែងអញ្ចឹងទៅហើយលោកខុនមិត្តគាត់អ្នកទុកដាក់យ៉ាងទុកដាក់គ្រឿងហ្នឹងនឹងមកមកគ្នា20 30អ្នកហ្នឹងសម្រាប់តែសម្រាប់ទុកដាក់ហ្នឹងយ៉ាងដល់ម៉ាក់ខំគាត់ខាងម៉មខាត់ហ្នឹងម៉មខាត់ហ្នឹងម្ដាយម៉ាក់ខំហ្នឹងតែនេះគេហៅម៉ាក់យ៉ាម៉ាក់យ៉ាទេបញ្ជឿតគាត់ទេព្រោះគាត់អត់ក្មេងតែគាត់ឈាមតែប្រយោជន៍អញ្ចឹងចាម៉ងខាត់ហ្នឹងគាត់ច
ច្រៀងហ្នឹងគាត់អ្នកច្រៀងហ្នឹងមកស្នួធំយ៉ាងតែដល់អ្នករាប់ទៅរាប់ទៅចែកទៅគ្រូគ្រប់តាមសម្ដេចចាប់តាំងអ្នកនេះធ្វើនេះនេះធ្វើនេះហើយអត់ឲ្យមានមកឈរអីតែងរាប់ពីក្រោយអីបានអត់ដល់ទេចាវាយងប់អត់បានទេហើយនឹងអ្នកណាម្ដាយធ្វើគ្រូធ្វើអីនឹងមុខតែកស្នែកហើយនេះម្ដាយខ្ញុំអីនេះធ្វើទឹកភ្នែកហើយកាត់វាយកាត់វាយគាត់ធ្វើអីម៉ែខ្ញុំកាត់កាត់វាយហ្នឹងហើយខ្ញុំអត់ហ៊ានរត់ទេកាត់វាយចូលវាយមកឲ្យយំហើយវាយមកឲ្យរត់ទៀតណាចាពីខាងគឺថាដឹងតាពីអញ្ចឹងវាយតែគាត់ញួយចុះញួយឡើងអញ្ចឹងចាហើយជឹកអ្នកធ្លាប់ពង្រើមហាសត្យានីចាស់ធ្លាប់ធ្វើអីខ្លះជាមួយលោកធំការទៅលោកចឹងទៅឥឡូវភៀវមកគ្រាន់តែវាទៅចាក់ទឹកយើងបញ្ជូនភៀវតែប៉ុណ្ណឹងហើយទៅគាត់លោកនឹងរាល់ថ្ងៃឬក៏មានវិញគេវិញគេចាមានវិញថ្ងៃនឹងខ្ញុំស្អែកគេខាងស្អែកនៅនោះទៀតទៅនឹងទៀតគេគេធ្វើអញ្ចឹងវាដល់ពេលបាត់អីវ៉ាន់គឺគេដឹងមនុស្សចឹងចាហើយអីគេដឹងថ្ងៃហ្នឹងខ្ញុំហើយវាបាត់ថ្ងៃហ្នឹងគឺខ្ញុំតែមានបាត់អីគឺថ្ងៃហ្នឹងបាត់ថ្ងៃហ្នឹងគឺថ្ងៃដែលខ្ញុំចូលហ្នឹងគឺខ្ញុំហ៎គេហៅខុសតែចូលធំវាំងណាបាននិយាយថាខ្ញុំចូលនោះធំវាំងចាតែយើងចូលយើងនៅបង្ហើសម្ដេចហ្នឹងដល់ខានស្អែកទៅហើយតែអ្នកណារៀបចូលប្រាប់ថាណែនេះនៅតែនេះនេះនៅតែនេះមើលហើយអ្នកគ្នាអញ្ចឹងទៅវិញទៅមកកតុបស្រងក៏មានអ្នកវេនកាន់ដែរមិនមែនជាតែនឹកឃើញតែស្រេចចិត្តទេអត់បានហើយជឹកជាទូទៅអ្នករួមទៅផ្កលមហាសត្យានីអ្នករួមនឹងលុះត្រាតែអ្នករួមនឹងវារួមក៏មិនកើតជាងក៏មិនកើតឲ្យតែទៀនតែងក៏មិនកើតអញ្ចឹងយកមកអប់រំចិត្តនោះចាប៉ិនមួយចំនួនដូចថាពិញាតចិត្តស្និតគ្រាន់ពិភាក្សាអាយើងធ្វើអីមិនកើតនឹងគ្រាន់តែបានតែអង្គុយតាទីទៅចាបានតែប៉ុណ្្នឹងហាគ្រាន់តែថាហោឥឡូវភៀវមកលើកទឹកឥឡូវភៀវទៅឲ្យវាទៅយកកាយបន្ទុកតែប៉ុណ្្នឹងគ្មានយុបល់មិនដឹងដល់ពញាតដូចពិភាក្សាគ្នាពេលថាវណ្ណៈវាស្មើគ្នាដែលអាចនិយាយគ្នាបានតែអស់យើងនឹងចាអត់ទេអើខ្ញុំឥឡូវបើសិនជាខ្ញុំចេញក៏ចេញមួយដែរព្រោះកំពុងខ្ញុំខ្ញុំបានសង្ហាត់អបអំឆ្មានៅសមាគមតែខ្ញុំបានបង្ហាត់សេសារិការបាំស្រីខ្មែរអីនៅសាលាហើយនាយកដ្ឋានអត់ទាន់មាននេះអាហ្នឹងខ្លួនខ្ញុំស្រីខ្មែរស្រីខ្មែរនៅភ្នំម៉ាពេញដែលលឿនទាំងអស់ហ្នឹងដែរអាហ្នឹងស្រេចយើងណាយើងគ្រូ
យើងបង្កើតពួកគេបកលភារកិច្ចឲ្យយើងយើងត្រូវយើងត្រូវពុះពៀហ៊ានធ្វើចាអមេធីនេះគេអីមែនថាគេមិនចេះប៉ិនគ្រាន់ថាពីដើមគាត់នឹងជាសិស្សខ្ញុំដល់ហើយគាត់ថើបតែខ្ញុំមិនចាំហើយនេះរឿងធម្មតាແມ່ហើយឥឡូវខ្ញុំបង្ហាត់របាំផ្កាមួយទៀតយុគមិញចេញរំយុគមិញគ្មានឧបករណ៍ខ្ញុំទិញឲ្យអ្នកឲ្យលោកយាយចេញលុយអត់សមទេណាចៅចៅព្រោះចៅឯងចង់ចេះបើចឹងចៅឯងទៅទិញអាដើមរៀសីនឹងម្នាក់ពីដើមមកចាចំនួនអានេះផ្កាមានផ្កាប្រាក់អូរំស្លឹកឈើឲ្យពេញឆាក់មានអីថឹងចឹងទៅគាត់អត់មានទីថាចេញស្អីទេថាហើយយើងបុកាមានផ្កាប្រាក់វាមានណាប្រដាប់កាន់បើថាផ្កាគាត់គេត្រូវហ៊ានទិញផ្កាយកមកធ្វើហើយរបាំទុងជ័យអានឹងវាថោកបង្កាហ្នឹងអាស៊ានលោកហៅនាំហុងគាត់អញ្ជើញមកអានឹងគាត់ខ្ញុំបង្ហាត់អានឹងកាន់កាន់ទុងជ័យគ្រប់សាសនឹងទៅលោកហៅនាំហុងថាល្អត្រូវតែយកហើយយកទៅរំតែគេឈ្មោះខ្ញុំអត់មានទេខ្ញុំអត់ចង់បានទេគេឈ្មោះចង់បានតែលុយបានគេឈ្មោះទៅអ្នកគ្រូចុះញ៉ាហើយតែខ្ញុំអត់ទៅអ្នកគ្រូទៅគេប្រគប់អីហ្នឹងគាត់លើអាសេះគាត់មកគេលោកគេរបាំនារីខ្មែរហ្នឹងអ្នកណាអ្នកបកាលោកគេខ្មែរខ្ញុំអីម្ដាយខ្ញុំបង្ហាត់ខ្ញុំប៉ុន្តែខ្ញុំរូបវាល្អពេកសំតែធ្វើស្វាវាមិនអាចទៅធ្វើអីរបៀបអានឹងគឺមនុស្សល្អមានសាមនុស្សក្មេងដែលល្អស្អាតចុះបើយើងវាកញ៉េះញ៉េះខំម៉ៅមើលតែដែងអត់ដែរមែនហើយគាត់ណាមកចេះចឹងទៅម្ដាយលោកយាយបកើចេញមកហ្នឹងបានសំដែងចេញនៅក្នុងវាំងហ្នឹងលោកយាយអត់ដល់សំដែងលោកអូខ្ញុំទៅស្វាទៅក៏គាត់បំបិតរបាំនឹងមួយមកព្រោះចាំដូចថាគាត់នាងមែនណាគាត់បង្ហាត់ខ្ញុំរបៀបនាងដល់យកទៅថ្វាយរំសេចសកាហើយរំឆ្មាហើយតាពើយសុំឈោឲ្យវាធ្វើស្វាអញ្ចឹងវាអត់ហ៊ឺក៏គាត់វាដូចថាវាខុសសមបំណងគាត់ម្ដាយខ្ញុំគាត់ថាអញ្ចឹងបាច់ចេញអីទេកូនអើយតែស្វាហ្នឹងកូនយ៉ានឹងគ្រូទី2គ្រូទី3ម្ចាស់ស៊ីសិដាគ្រូទី4អ្នកគ្រូធំយ៉ាគ្រូខំអីហ្នឹងហើយបានទៅលោកគុណលោកគុណណាស់លោកគុណណាស់ចាទីបង្ហាត់តែម្នាក់ម្នាក់ម្ដាយខ្ញុំបង្ហាត់ខ្ញុំតែម្នាក់ទេដល់ឥឡូវយើងមកហាត់ស្វងក្មេងកំប្រាក្មេងច្រើនអញ្ចឹងខ្ញុំដាក់9នាក់ទៅជាកលាស្អីកលាស្អីអញ្ចឹងទៅហើយនេះសពុតចងក្បិនអាយណ້ອຍពៀនីទៅហត់ណាកូនអត់តែហត់ណាឈរអត់
ចាំមួយពួកខ្ញុំកោកតាំងពីជើងខ្ញុំអីងើបឡើងកោកតាំងតាន់រូបមុខតែយើងចឹងសុំតែចម្រៀងតែមកឃ្លាក៏បានដែរគេមិនបាច់ក្បាច់ទេចឹងសុំតែចម្រៀងមកឃ្លាមកទេកាត់ទេកាត់ទេកាត់ទេអត់ទេមិនកាត់ទេគេគេច្រៀងតែពួកខ្ញុំចង់ស្ដាប់ខ្លួនខ្ញុំស្រីខ្មែរស្រីខ្មែរនៅភ្នំពេញងើយខ្លួនខ្ញុំស្រីខ្មែរស្រីខ្មែរនៅភ្នំពេញមានចិនណារុំគិញញើអើយទៅមើលបនអើយមានចិនរុំគិញញើអើយតែមើលបនភ្លៀងថាភ្លៀងចាក់ចែងចាក់ចែងតែងកាយយ៉ាងអើយថាភ្លៀងចាក់ចែងចាក់ចែងតែងកាយលៀងសម្ពន្បងក្រមងអើយស្រឆើតឆាយអើយស្លៀកសម្ពន្បងក្រមងអើយស្រឆើតឆាយភ្លៀងកងកកងកនណាកងកនលុំលិចញាលាយពាក់ងាចិញ្ចៀនណាពេជ្រញាព្រាយងើអើយចាំងណាណេតត្រាអើយពាក់ងាចិញ្ចៀនពេជ្រញាព្រាយងើអើយទៅចាំងណេត្រាភ្លេងចប់ហើយអូខេបត់នឹងឈ្មោះអីលោកគេនឹងហៅបត់អីទេកូនបានគេហៅខាន់ណយពេញឡើងបាត់អីលោកគេខាន់ណយពេញឡើងខាន់ណយខាន់ណយពេញឡើងស្រីក្រមុំនៅនៅវិញ្ញាណនៅឡើងអានឹងចេះតតតពីគេទេតែម្ដាយខ្ញុំអត់មានប្រាប់ស្អីអញ្ចឹងអញ្ចឹងនេះធៀងអញ្ចឹងទៅបង្ហាត់អញ្ចឹងទៅហើយទៅហើយណយណយណយទៅញាប់បន្តិចព្រោះធៀងលក្ខណៈហក់លូនទោះជាចង់ស្រីក៏នៅតែលក្ខណៈហក់លូនបានឲ្យញាប់ជាងស្រីដល់ស្រីគេវិនួនគេវិនឹមនួនគេវិទុនភ្លុនទោះជាគ្នាជាកតុយតែក៏ដោយក៏ប៉ុន្តែគេនៅតែជាអ្នកណាក់ស្រីមិនហើយកំបីម៉ងអួតណាប្រកួតថាអើយក្រែងមានណាទោសាដល់ជីវិន
ចឹងបើស្វាវាកឆក់ជាងនឹងបត់តែមួយដូចគ្នាប៉ុន្តែវាកឆក់ជាងនាងកាដើមបងឃើញចង់កាត់មកចាំងអើយលោកងាជួបមកប្រទាំងទុនចិនដាវាម៉ាត់ម៉ាត់ចឹងព្រោះគ្នាវាហក់វាលូតបានអីនោះឆ្លើយមកហ្នឹងកំបីអួតហ្នឹងតែគេវាទុនជាងយើងស្វាហើយបើថាបើជាងទុនបើជាងឲ្យស្វាឲ្យទុនគ្នាវាពិបាកធ្វើកាយវិការដែរវាតែជាជាងហើយលោកយាយចង់សួរក្បាច់ស្វាលោកយាយក្បាច់ស្វាហ្នឹងគ្រូណាជាអ្នករហូតក្បាច់ហ្នឹងបង្កើតមកជារបាំជារឿងហ្នឹងលោកយាយម៉ែខ្ញុំម៉ែខ្ញុំគាត់ចង់ឲ្យខ្ញុំមានមុខពេកធ្វើស្វាណែចាប់នាងត្រីសម្ដេចលោកប៉ាក់គ្រឿងពីមុនមានមេគេមេប៉ាក់គ្រឿងនឹងឈ្មោះអំបិលអំបិលនឹងប៉ាកែប៉ាក់ណាស់ហាបើលើយប៉ាក់ស្វាហនុមានឲ្យណែកឆោមួយទៅឲ្យម៉ែគេអន់ប្រពន្ធចិត្តប៉ាក់ថ្មីជ្រើងក្រៅពីនឹងជាតកតតគ្នាដល់បងខ្ញុំដល់អញ្ចឹងដល់ខ្ញុំវាចេះស្ទុះទៅគាត់ចង់ឲ្យខ្ញុំនឹងនៅជាស្វាតទៅទៀតគាត់អត់ដឹងថាកូនវាហត់ទេគាត់បកកើតអានឹងមកគាត់បង្ហាត់ក្មេងម្នាក់ចេញជានាងត្រីសវណ្ណមេឆាហើយចង់គ្នាទៅចង់គ្នាហើយឲ្យជ្រៀងទៅហើយហើយអ្នកគ្រូអើយអ្នកគ្រូភួងអើយហោក្បាច់ឲ្យកូនខ្ញុំបន្តិចមកហើយគាត់នឹងអង្គុយសជឹងទៅអង្គុយសជឹងហោក្បាច់ហោអីទៅអាក្បាច់អីលោកយាយហោក្បាច់ចំនេះហ្នឹងតែចាប់តែអីនេះសិតតែអ្នកគ្រូមកឆ្ងាយណាស់ហើយខ្ញុំឈប់ធ្វើស្វាទៅទៀតទៅហើយបានមានបងមាសបុតអាប់បងសៀងអីតាសនោះក៏គាត់បង្ហាត់ខ្ញុំដែរតែគាត់បង្ហាត់ខ្ញុំគាត់មិនទុកថាខ្ញុំស្រីថាខ្ញុំប្រុសហ่าឲ្យលេងជើងឡើងលើពីរហើយឲ្យដាំដងដើរហួបហើយខ្ញុំថាអូយ៉ាងហ្នឹងមើលតែស្លាប់ហ่าបើបានឡើងតែស្អីគេហីចឹងពីដើមមិនដែរម្ដាយឪពុកមិនដែរហាយម៉ែប៉ាអញ្ចឹងទេហាយរបៀបនេះគាត់តិចជឿតខ្លួនគាត់អ្មិចឬក៏ចង់ឲ្យវាប្រុសឆ្ងាយពីពីថាម៉ែអើអីចឹងណាឲ្យហាយដូចដេហាយរបៀបផ្សេងចឹងទៅឲ្យដឹងពីអីសះអីដេដេហ្នឹងដឹងសះណាឲ្យហាយចឹងឲ្យហាំងម៉ែអីហ្នឹងឲ្យដមកខាត់អញ្ចឹងມັນឲ្យហៅមកគ្រូហៅអីហៅម៉ាក់យ៉ាម៉ាក់យ៉ាម៉ាក់យ៉ាម៉ាក់យាយវិញយាយយ៉ាទៅយាយជិតជើងបញ្ជើញខ្លួនអញ្ចឹងចង់សួររឿងរបាំនាងត្រីហើយនឹងហនុមានដែលម្ដាយលោកយាយបកកើតហ្នឹងលោកយាយរបាំហ្នឹងឈ្មោះអីមែនតើនៅក្នុងរឿងនៅក្នុងរឿងរាមកេរ្តិ៍យ៉ាអីមកគេចឹងទៅជូនថ្មជូនអីហ្នឹង
ហើយគាត់ចង់គេថាចង់ឲ្យកូននឹងវិញនៅរួមជាតួឯកនោះគាត់ចេះតែនឹកឃើញទៅបកើតតែដល់បកើតទៅឃើញល្អក៏លោកសម្ដេចនឹងលោកឲ្យចេញដល់ឲ្យចេញដល់វាហក់វាលូតវាអានៀលវាអីអីច្រើនពេកអូគេខ្លាំងដល់គេទៅតែយើងធ្វើគេបាត់ទៅគេមិនគេទៅគុំគាត់ទេគេបាត់គេចង់ចាញ់ស្នាដៃកូនសែគេដែរគេចេះគេមិនដេញគេតែគេគៀកម្រិតគេគេគៀកហើយដូចខ្ញុំគៀកទៅណាគៀកទៅអចង្អប់ហើយរឿងគេគៀកវាបានចំណីខ្លះខំហត់ខ្ញុំជប់រងខ្លាយមិនបំពេញណាខ្លួនខ្លួនខ្លួនធំបាក់លូតណាបើគេព្រោះវាចេះតែប៉ិលទៅប៉ុន្តែរបៀបដែលធ្វើនឹងលូតខ្ញុំនៅធ្វើបានក៏ប៉ុន្តែឥឡូវវាយើងនេះវាមិនសម្រាប់ធ្វើអញ្ចឹងទេគាត់ណាប្រឹកមិញឈឺនឹងឥឡូវនឹងចង់ត្រមចុះតែពីផ្ទះទៅខ្នល់ឡើងបាច់ញុះស្រាក់ស្រាក់លោកយាយការអ្នកគ្រូដឹកពោម្ដាយលោកយាយបង្កើតរបាំបង្កើតក្បាច់ស្វាក្នុងរឿងនិងថៃនិងហនុមានហ្នឹងលោកយាយមានដាក់មិនបានឃើញដែរលោកយាយលោកយាយណាបានឃើញខ្ញុំចាខ្ញុំនេះរួមចាយ៉ាអញ្ចឹងលោកយាយឃើញណាលោកយាយខ្ញុំអ្នករួមម្ដាយខ្ញុំបង្ហាត់ខ្ញុំអ្នកគ្រូភួងបង្ហាត់ខ្ញុំគាត់បង្ហាត់នាងថៃអញ្ចឹងគាត់បង្កើតរបៀបម៉េចទៅលោកយាយគាត់អង្គុយគាត់អង្គុយហើយគាត់ចង់ឲ្យកូនគាត់ចង់ឲ្យកូនម្ដាយខ្ញុំនឹងចង់ឲ្យខ្ញុំនឹងធ្វើតួឯកទេតែចាស់ចង់បញ្ចេញទៅមុខកូនយើងអញ្ចឹងណាប៉ិនខ្ញុំចង់បានគាត់អង្គុយរនិកតែក្បាច់ហ្នឹងព្រោះតែក្បាច់ហត់ឲ្យកូនហ្នឹងអឺខ្ញុំចង់សួរលោកយាយថាពេលគាត់អង្គុយរនិកហ្នឹងលោកយាយគាត់អង្គុយរនិករបៀបម៉េចថាមានអ្នកជួយគាត់ឬក៏គាត់អត់គាត់រំខ្នាក់តែខ្លួនឯងក្នុងមុំចាក្នុងមុំគាត់រំខ្លួនឯងក្នុងមុំយប់ឡើងអត់សូត្រធម៌អត់អីទេជាងងៅក្នុងមុំលើកដៃលើកជើងហ្នឹងទៅដល់បង្ហាត់ស្រីចេះហើយហាក់អ្នកគ្រូភួងឲ្យជួយកូនខ្ញុំផងអាត្រង់ស្វាចង់គ្នាបានហើយតើគេសិតតែអ្នកមានបណ្ដាស័កសវណ្ណមិឆាគេក៏កូនស្ដេចរៀបហនុមានក៏គេមេទ័ពធំតើមកឲ្យចាប់ស្រីដូចស្រីផ្សាបអ្នកឃើញកេះត្រុយមិនមិនហាក់អូមានលាក់ឡែមអីអូមានអីអញ្ចឹងគេពីគូគ្នាអញ្ចឹងចាឲ្យហោពាកឥឡូវពាកនោះវិញចេះយើងក្បាច់ឲ្យវាសមអញ្ចឹងទៅហើយចម្រៀងនៅក្នុងរឿងសវណ្ណមច្ឆាហ្នឹងក្នុងរបាំសវណ្ណមច្ឆាហ្នឹងអ្នកណាអ្នកបកើតពួកគេចម្រៀងហ្នឹងអ្នកណាអ្នករងម៉ែខ្ញុំអូហើយប្រកបបង្ហាត់នាងត្រីបង្ហាត់នាងត្រីទៅហើយខ្ញុំនេះស្វាហើយស្វាបច្ចិននិវងផងស្វានាងត្រីនឹងផងដល់តែខ្ញុំនេះវាកាន់តែធំធូងធំតិចហើយគាត់ហោះបាច់ឯណាចង់ឲ្យតែនៅរួមហ្នឹងមានមុខមានមាត់ហ្នឹង
ហត់ចឹងងាប់ហ្នឹងក៏ចេះតែងើម្នាក់គាត់ដែរតែគ្រូតែមុនគេបកកើតអីគេមួយគេហូបក្បាច់នឹងបត់អានេះចលំពងបត់ចលំពងវាឲ្យវាកឆក់កឆៃនៅក្នុងទឹកហើយស្វាវាលក្ខណៈមិនមែនដូចបរោះដូចចំស្រីធម្មតាដូចនៅរោងឬដូចអីទេដល់យៈវាកឆក់កឆៃបន្តិចតែកឆក់កឆៃនៅក្នុងវណ្ណៈគេដែរដល់ស្វាទោះជាបានសោយយីក៏លើកជើងដែរហ្នឹងបាទគេប្រៀបធៀបសពហ្នឹងបង្ហាត់តែລະបំហ្នឹងគឺគេប្រៀបគេគិតស្រែហើយប្រាប់អញ្ចឹងហើយបកកណាត់គ្រូរបស់យើងដែលពិតប្រកបសែលួយប្រាប់លួយប្រាប់ខ្ញុំហាត់លោកសយ៉ាំហាត់លោកសយ៉ាំបថាគ្រូខ្ញុំអង្គុងអង្គុងនឹងបងអ្នកឌីហ្នឹងគាត់ថាពេលលោកសយ៉ាំមិនមែនចេញទៅដូចយើងរំធម្មតាទេគឺយើងស្រីខូចទៅហោផោដាក់អារម្មណ៍វាចេញឲ្យដាក់អារម្មណ៍អញ្ចឹងដល់ហោផោក្រៅហ្នឹងវាមិនបានហើយយើងមិនត្រូវពីគ្នាយើងវិញអាអ្នកបាញ់សយ៉ាំហ្នឹងនឹងវិញចឹងគេឲ្យធ្វើហាប់ពីទឹកឌីតពីអ្នកណាទៅអ្នកណាអីអញ្ចឹងអញ្ចឹងតែឆ្កួយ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 អញ្ញឹមជួយអញ្ញឹមឡើងអត់បានទេគូមែនតែនគេសែនលួយប្រាប់បិចដូចត្បងខ្ញុំប៉កែខ្ញុំធ្លាក់អាយៈវាទូជាងគេពេកគ្រាន់តែពាក់តែមុខហើយនឹងគ្រឿងមកវាវាលែងមួយម៉ាត់កលាស់វាចង់នៅឲ្យគេបទៀតបែបនឹងមួយម៉ាត់ពីរទឹកដល់ងូខ្ញុំប៉កែ8នាក់លេខ1ខ្ញុំពួកខ្ញុំចេះណាស់ចេះខាងយកចិត្តគ្រូគ្រប់ចឹងគ្រូគ្រប់ប្រំបាត់ដល់ចឹងគ្រូលោកស្រឡាញ់លោកដូចប្រាប់ដល់បាច់ចាស់គ្រូណាចាស់គ្រូចាស់ស៊ីសដាចាស់ស៊ីសដាលោកប្រាប់ដល់បាច់ចាស់ប្រាប់ដល់បាច់ប្រាប់អីធ្វើម៉េចដែលมันធ្លាក់ធ្វើម៉េចដែលធ្លាក់ធ្វើម៉េចដែលចុកដៃហើយក៏វាម៉េចដែលมันចុកដៃងូមាន2ងូសូរិយាវងគឺងូដែរប៉ិនគេហៅងូអសរផាត់ងូយៈជើងយៈថ្នាតយៈដល់ងូព្រះសង្ឃគេងូនរោងងូមនុស្សប្រុសងូអង្គុយស្ដាប់គេមានរឹករបស់គេច្រើនណាស់ណាវិញចឹងដល់ឥឡូវគូឥឡូវគេទៅគេណាទាំងខ្ញុំនឹងគេតែណាឥឡូវគាត់ក្បាច់នោះចាស់ស៊ីសដាចាស់គេឥឡូវនិយាយពីជំនាន់ឥឡូវអើភៀងប៉ិនតាអង្ការថ្ងៃសុភ័ក្រគ្រូទៅលឿចាន់យ៉ាអត់បានឃើញឃើញដែរអូឯកតៃវាទៅសុភ័ក្រមកដែរអឺឆ្នាំណាវិញឆ្នាំមុនដែលប្រភពនោះអាភៀងណាចាខ្ញុំបាននៅលោកទៅចាយាយធីក៏គាត់ងូដែរតែគាត់ងូគាត់ក៏ងូអឺគាត់ខំសិនច្បងឯណាគាត់ចោលឲ្យខ្ញុំ
បងនិយាយចំតែអានេះខ្ញុំនិយាយតាមប៉ាសពតខ្ញុំដែរខ្ញុំស្វាវាមានបោះវាអាស្វាមានប្រមាណស្វាច្រើនណាស្វាបើស្វាមែនតែនអាខ្លះវាដើរយល់ដៃអាខ្លះវាដើរជីដៃស្វាបច្ចិនវងអត់មានតែណាក្រៅពីប៉ុណ្ណឹងឯងពួកខ្ញុំទូចណាបងអញ្ចឹងមិនក៏ទៅធ្វើមានដែរគេបានមិនញៀងសណែមជន់ចិត្តស្រឡាញ់កើតអុយដល់ស្វាគេមែនតែនោះគេវាធំស្វាមែនតែនោះមានន័យថាមិនដូចគេស្វាមែនតែមិនតណៃខ្លួនមិនធ្វើស្វាទូចស្វាលោកយាយចង់មានប្រសាទថាស្វាហនុមានមែននិយាយស្វាមែនតែនោះនឹងហនុមាននៃតែឈ្មោះហនុមានអញ្ចឹងចាំទៅជាស្អីក៏នៅតែហនុមានអញ្ចឹងប៉ិនគាត់ហនុមានបច្ចិនវងហនុមានរាមកេរ្តិ៍ហនុមានស្អីអញ្ចឹងចាឧទាហរណ៍អញ្ចឹងណាចាហើយស្វាបច្ចិនវងហ្នឹងមិនបៃជាមួយយកចាញ់គេយកប្រខណ្ឌទៅបាត់ទៅដែលទៅលួចគេនោះយកប្រខណ្ឌបាត់ទៅដល់បច្ចិនវងហ្នឹងម្ចាស់របស់ហ្នឹងមកព្រោះអីហួសហ្នឹងបានកើតចិត្តសងសឹកហ្នឹងហើយបានឃើញនាងនោះដែលចេញមកនៅលេងសួននោះបានឲ្យខ្លែងខ្លួនធ្វើជាស្វាតូចចាធ្វើស្វាតូចទៅអាហ្នឹងមានត្រូវអីរឿងចេញក្បាច់អត់មានចេញក្បាច់បានទេគ្នាអំពីឲ្យតែគេចាប់ទៅអាងតែបានចិត្តគេអាងបានចូលទៅផ្ទះគេប្រសាទគេវាងគេអានយកប្រខណ្ឌមកវិញយូរហើយបើថាស្វាធំក្បាច់ដូចហនុមានតែមាននេះក្បាច់ហើយក្បាច់ខោហើយនឹងក្បាច់បុរាណយើងខុសគ្នាចា៎យើងរត់របស់យើងរត់មានក្បាច់យើងក្បាច់ខោវារត់ជីបទៅសពុតរត់ចូលមែនឃើញឃើញដែរឃើញខោនេះតែរត់ចឹងតែចឹងចូលហើយដូចរត់ក្បាច់អីនឹងអញ្ចឹងតែអញ្ចឹងអីចូលវាមិនឃើញនេះតែហើយភ្លាមយើងក្បាច់យើងតែរត់ចូលអញ្ចឹងអានេះអត់ទេយកខោតែចប់ហើយកាន់តែខោនឹងសពុតនឹងចូលទៅក្នុងតែខ្ញុំហាត់ពីគ្រូដើមមកក៏អញ្ចឹងដែរមួយតាសយមួយតាសជាមួយតាអីនឹងខោហ្នឹងតែខ្ញុំទៅអង់គ្លេសហ្នឹងខ្ញុំតែក្នុងខោចាគេស្វាចរិតស្វាក្នុងក្បាច់បុរាណស្វានៅក្នុងរបាំក្បាច់បុរាណមានប្រមាណប្រភេទមកគេហោជាងជាគម្រុំអត់បានទេយើងនិយាយຂ្នាតបើនិយាយຂ្នាតអានឹងវាឆ្លើយបានតែនិយាយជាទម្រង់មកហ្មងវាពិបាកឆ្លើយស្វាតោវាមានក្បាច់គឺអត់វាអត់មានក្បាច់អីគ្នាណាផងទាំងហុចកកគេចងខ្សែហើយរត់តាមគេហើយមកថាណែស្វាស្រីពីដើមអត់ក្បាច់ហ្មិចប៉ុន្តែគេឲ្យទៅតាមវណ្ណៈរបស់វាតាមទម្រង់រឿងដល់តើគេចង់គ្នាដឹកក្បាច់ចង់ជាមួយនឹងសវណ្ណនឹងសវណ្ណមច្ឆាក៏គេមានលំនាំរបស់គេអានឹងវាអញ្ចឹងគេមានក្បាច់ហ្នឹងគេហៅសំដីឯងអញ្ចឹងតែចា
ដល់ឥឡូវនេះវាសំលេងយៈនឹងមិនទាន់បានសរាប់វាបានក៏ប៉ុន្តែទៅកាត់វាចិត្តតែទៀតតែតែតែគេទៀតដល់រាយនឹងវាអញ្ចឹងដែរឈៀងរាយនឹងរាយក៏មាន4ដែររាយឬរាយក្នុងរាយក្រៅអឺរាយឬរាយក្នុងរាយក្រៅហើយឬឬជឿជីងខ្ញុំបញ្យល់មើលរាយនឹងស្អីបានអ្នកមិនស្គាល់សោះដល់និយាយអញ្ចឹងធម្មតាអារីក្នុងលូឃើញជារូបមើយអាសូរាអើយត្រង់ងាក្រែវក្រោធៀងអើយដោយប្រច័ន្ទលុងឃើញជារូបមើយអាសូរាអើយត្រង់ណាក្រែវក្រោធៀងអើយដោយប្រច័ន្ទអានឹងហើយព្រាមតែឃើញនាងសិតាគូរូបយ៉ាយ៉ាអានឹងរីរីរីពីណាអានេះរីក្នុងហ្នឹងចាមែនក្នុងនេះដឹកក្រៅក្រៅចារីក្រៅចារីក្រៅហើយរីក្នុងលូដល់លោកដល់អោនកាយអើងអើយថ្វាយអាប់មាភិវិតណាងអើយវនិតណាងអើអើយបងអាគុំម៉ាងអើយព្រះបីអើយដាណាងមួយដល់មហោរីគេមានក្បួនគេមហោរីគេផ្សេងចាតែយើងទៅជាងមហោរីយើងសភើយើងផ្សេងគឺថាដូចទីវាប្របីនៃយើងខ្ញុំក្រុមកូម៉ាបានរួមរួមគ្នារួមសាមគ្គីជាមិនតភាពដល់តែមហោរីព្រះពីផៃផាត់ស្ងាត់ត្រជាងត្រជាក្រៃចាន់ពេញបរមីចាំងរះស្មីលើព្រៃព្រឹកសាបនដាំចាំនៅពេលព្រួយយើងទៅនៅណែបនិនទុករសັດឆ្ងាយចិត្តសែនសបាយពុនពេក្រៃណែមហោរីបត់ដូចគ្នាក៏ប៉ុន្តែគេប្រើពាក្យផ្សេងព្រោះនៅខុសតែពាក្យទីចិត្តជ្រៀងរបស់គ្នាដែរចាសំឡេងអ
អូនីចាតឹងចាវាតឹងព្រោះឲ្យវាស៊ីនឹងចង្វាក់គេឲ្យវាស៊ីនឹងទម្ងន់ជើងគេពពាតគឺថារនាតឯករនាតធំរនាតដែកកងតូចកងធំស្លៃស្គរសំភូនិងស្គរធំចំណែកមហោរីមានមានត្រអ៊ូមានត្រសោវាមានមានតខេវាមានឈឹងគឺគេមិនចោលទេធូនរំលាគេមិនប្រើទីគោមអានឹងបន្តណាក៏គេដាក់ទៅតែមិនគ្រប់ខឹមមហោរីកណាមហោរីគេជាងជាសម្ដែងស្រាលដល់ពិនពាទ្យគឺថាសម្លេងធ្ងន់សម្រាប់ល្ខោនតែតាមតួពីដើមដែលខ្ញុំតាន់នៅក្នុងពេលនោះគឺថាអ្នកច្រៀងច្រើនណាស់វាមានអ្នកច្រៀងយក្សមានអ្នកច្រៀងនរោងមានអ្នកច្រៀងនាងម្លេះហើយគេអង្គុយវាមាន3ក្រុមគឺថាក្រុមយក្សគឺឲ្យអាសម្ដែងតេណរហ្នឹងអាសម្ដែងធំហ្នឹងគឺថានៅក្រួយទាំងអស់ជាមួយគ្នាមកជួរសម្ដែងនរូងហ្នឹងដែលវាល្អួនហ្នឹងគេឲ្យនៅអង្គុយមកជួរទៅសម្ដែងនាងដែលញ៉ៃញងហ្នឹងមកជួរទៅគេមិនឲ្យជាងច្បុកច្បល់ដដែលនេះទេថាមកជួរមានមកអ្នកអឺມັນកំណត់ទេតាមគាត់នឹកឃើញគាត់អត់មានការវល់គាត់មកអតិហតថាឡើយ10នាក់ក្នុងមួយជួរតែបើសិនជាក្នុង10នាក់ហ្នឹងមានអសកម្មអ្វីមួយតែគាត់មិនបានមកក៏វានៅតែ9អញ្ចឹងទៅឬក៏យកអ្នកណាមួយមកចំនួនតែអាចំនួនហ្នឹងតែទៅនៅក្រោយពួកវាមិនបានតែធ្លាប់ជាមួយគេខ្លាច់វិជ្ជាសម្លេងហើយឈៀងនោះមិនមែនជាតើចូលព្រាមថាចេះព្រាមទេយូរណាស់អ្នកចូលជ្រៀងក្នុងពីអាយុ6ឆ្នាំទៅរួមផងជ្រៀងផងជ្រៀងគ្នាយើងដែលចូលចាក់កធីងធីងហើយធម្មតាបុផាលោកីអីអញ្ចឹងទៅក៏ប៉ុន្តែគ្រូគេលោកស្ដាប់ស្រេចអ្នកនេះសម្លេងចេះនេះសម្លេងចេះនេះសម្លេងចេះគេទទួលសម្ដេចសម្ដេចចាត់តាំងឲ្យគ្រូជ្រៀងទទួលថាអ្នកនេះមួយសម្ដែងចេះឥឡូវខ្លួនយកទៅពិសោធន៍មើលតែជំនួយទៅខាងអីខាងយក្សខាងនរោងខាងនាងនឹងលោកបង្ហាត់ទៅតាមនឹងទៅហើយចម្រៀងវារាប់ពាន់បទដែលយើងមិនងាយនឹងរៀនអស់ម្លេះហើយមុននឹងរំឬក៏មុននឹងធ្វើអ្វីមួយនេះគេសោមគ្នាសិនទាំងជៀងទាំងភ្លេងទាំងអ្នករំចាមិនមែនជាតថាដល់ម៉ោងហើយឡើយសម្ដែងទៅខោភាសាអូទៅមិនបានមិនមែនយើងមើលងាយមើលទៀបពីសិល្បៈខាងប្រ
ាសាទេព្រោះអានឹងវាជាបកគេអាជីពគេតែមួយគេចង់តាំងអីស្មានណាគេចង់ចាត់រឿងអីស្មានណាគេតែព្រាមដល់បុរាណតែអញ្ចឹងអត់បានតើតាឲ្យដឹងគ្នាសិនហើយតើឲ្យគិតគូពីកំណត់ពីភ្លេងហើយនឹងច្រៀងនឹងហើយទាំងអ្នករាំនឹងឲ្យវាត្រូវគ្នាសិនចាបានយកទៅសំធំសំធំនឹងថាត្រូវហើយត្រូវពលិទ្ធសម្ដេចហើយសម្ដេចមហាក្សត្រយ៉ាងនេះនឹងហើយបានមុនដំបូងគឺត្រូវនឹងគ្រូសិនគ្រូថាបានហើយបានឡើងតែមួយថ្នាក់ទៀតឡើងទៅថ្វាយសម្ដេចសម្ដេចលោកថាត្រូវហើយបានយើងទៅសម្ដែងហើយរៀនធ្វើការប្រហែលឆ្នាំឯងស្អាតយូរណាស់គេតែខ្ញុំមើលម្ដាយខ្ញុំកើតខ្ញុំបានតែ3ខែទេហើយគាត់ពោខ្ញុំទៅវាំងនឹងលហូតទៅតនៈតៈសិនពីរំនឹងលហូតនឹងការលោកនៅជីវសម្ដេចបវរជនីដែលប្រកូនណាសេនុលោកនៅក្រមរាជគឺឋានៈលោកជាសម្ដេចព្រះបវរជនីប្រកូនណាសម្ដេចបបីតាដល់ឡើយលោកក្រមរាជរត់មាត់ថាប្រកូនណាបីតាបកូនណាព្រះជាបុត្រនឹងសម្ដេចម៉ាមិនគេមិនគេគេមិននិយាយថាអគ្គមហេសីអីហ្នឹងវាយូរពេកហ្នឹងសម្ដេចម៉ាចាដែលគេរត់មាត់ពួកលខោនដូចគ្នាហ្នឹងខ្ញុំអាយុ13ដែលខ្ញុំចេញពីស្វាតែខ្ញុំហាត់តាំងពីអាយុ10ឆ្នាំហ្នឹងទៅប្រភេទប្រភពគេហ្នឹងទៅទោះសម្ដេចមិនចាត់តាំងក៏ចេះតែទៅដែរព្រោះចង់ចេះឥឡូវដែលខ្ញុំអាយុប្រពន្ធនឹងហើយនឹងខ្ញុំនៅរៀនមិនអស់ទេកណាបញ្ជាភ្លាមរកអត់តាន់ឃើញភ្លាមទេអតិហោថាបាត់កំមពាក់អញ្ជៀនហើយភ្លាមគឺរកមិនឃើញអញ្ចឹងមកតើតែអង្គុយហើយនឹកពីរឿងអ្វីមួយរឹកលើរឿងថារឿងកំមពាក់អញ្ជៀននឹងនៅក្នុងរឿងអីនឹងបានចាប់អានឹងយកមកហើយជៀងទៅអានឹងជៀងនឹងខ្លាចវាខ្វះអឿនទៀតគេជុំវិញខ្លួនគេចាំស្ដាប់យើងថាតើសម្ដែងយើងនឹងវាចង្វាក់យើងនឹងទៅអស់ទេបើកណាយើងទៅមិនអស់គេថាខ្វះនេះខ្វះនោះចាចាចង្វាក់សំខាន់បំផុតខ្ញុំរៀនពីម្ដាយខ្ញុំផ្ទាល់គឺខ្ញុំវាយធូនរូម៉ានីប៉ុន្តែមួយឆ្នាំវាយបានតែម្ដងតើឲ្យខ្ញុំធ្វើអីខ្ញុំត្រូវរកអីទៀតទៅហាត់ទៀតប៉ុន្តែខ្ញុំរៀនមួយគឺចេះប្រកបបានខ្ញុំទៅរកគ្រូមួយទៀតហើយថ្ងៃខ្ញុំចេះរៀនហើយខ្ញុំរៀនដល់យប់មិនឲ្យគ្មានអ្នកណាដឹងថាខ្ញុំចេះហើយថាធម្មតាគេរៀននឹងរៀនជាមួយគ្រូណាខ្លះធូនរូម៉ានីខ្ញុំរៀនពីម្ដាយខ្ញុំតែងខ្ញុំរៀនពីមមេសោតយៈខ្ញុំរៀនពីអ្នកគ្រូផងពីលោកខុនមិត្តនរោងខ្ញុំរៀនពីអំលិះក្រងនាងគឺម្ដាយខ្ញុំស្វាគឺអ្នកគ្រូភួងដៃគូនឹងលោកខុនម៉ៃស្វាសស្បាក់ខ្មៃស្វាសអីទៅធ្វើលោកស្រីទៅនៅស្វាសគាត់បង្ហាត់ខ្ញុំហើយគាត់កាចណាស់គាត់កាចណាស់គាត់ត្រូវប៉ាំងតោគឺខុសមកត្មងមិនហើយគឺថា
យើងនេះក៏វាលះទៅតាមនឹងអញ្ចឹងដែរចា៎ភ្នែកនឹងអញ្ចឹងក៏គឺថាគាត់វើមកយើងត្រូវគេចគេចទៅចូលនៅក្នុងក្បាច់នឹងដែរគាត់ថាអើគាត់បាក់ហើយដល់គេជ្រៀងដល់ជ្រៀងខ្ញុំរៀនពីម៉ាក់ខំអូច្រើនណាស់មិននេះរាប់ពាន់រាប់រយហើយអីនេះវាធំធំនឹងគ្រូណាស់ខ្លះជួយអឺម៉ាក់យ៉ាងដឹងជើអោមកខាត់មកខាត់មកខាត់ហើយបានអ្នកញៀនខំមកនឹងធំជាងអ្នកម្នាងអ្នកនាងនឹងអ្នកដែលបំរុងនឹងគួយកៅអីគេមានបណ្ដាស័ក្តិគេចាំសម្រាប់រំដោយដូចចាំជាដើមនឹងនឹងគ្រូខ្ញុំអញ្ចឹងតាមអ្នកហើយបើម្ដាយខ្ញុំគាត់ជៀងដែរប៉ិនសម្លេងគាត់7សម្លេង7គឺថាម្ដងបៃតេនេះម្ដងបៃតេនោះគ្រាន់តែវាចាំតាពាកប៉ិនអាអាចុងអាសម្លេងគេមែនតែនោះវាមិនមែនអញ្ចឹងសម្លេងមែនតែនបើអូទាហោថាឥឡូវចន្ទត្រពេងគាត់ត្រពេងគាត់សម្ដែងគាត់7ម្ដងគាត់តូចម្ដងគាត់ធំម្ដងគាត់ភ្លាវដល់ម៉េចគាត់វិច្រែគ្នាទៅធ្វើម៉េចឲ្យតែលខោនឹងបានហាត់ដល់គេមែនតែនលោដល់ឡាចូលលេងញ៉ែអើខ្ញុំអត់ចេះអក្សរខ្ញុំអត់ចេះសូល្វែអត់ចេះអក្សរភ្លេងម្លេះហើយតាពេគ្រូប្រាប់អើចឹងគឺរាប់ដៃរាប់ជើងរាប់ម្រាមជើងរាប់ម្រាមដៃក្លាក់ណាដែលត្រូវដកទៅខាងណាក្លាក់ណាត្រូវដកមកខាងណាប្រមាណអើប្រមាណអើអញ្ចឹងចាបានខ្ញុំច្បាស់ណាស់ដល់ឥឡូវនេះគេចិនត្រពេងហ្នឹងគេជាងច្រើនបង្ហែលបង្ហែលរបៀបមហោរីវាអត់ស៊ីវាអត់ស៊ីនឹងក្បាច់ដែលអ្នករងហើយអីគេជាអញ្ចឹងឥឡូវវាពិបាកដែរប្រពោះអីដូចថាពីមុនគ្រូដែលចេះនោះវាច្រើនឥឡូវគ្រូដែលចេះនោះវាតិចហើយគ្រូតិចហើយមិនថែរសាទៀតច្រើនតែគៀសចឹងដល់អញ្ចឹងវាជឿមួយធម្មតាហើយគេពីដើមអ្នកខ្ញុំឮអ្នកមានចាស់មិញថាមានអ្នកឈៀងកែទៅនៅមុខអ្នកឈៀងអានឹងគេសម្រាប់គេហៅពាក្យថាដើមបត
គឺថាដោយតួឯងដែលចេញសម្ដែងចេញស្មើមកក្ដុំអញ្ចឹងគឺតួឯងដល់អ្នកជាងដូចខ្ញុំអញ្ចឹងដែលជាងចិនត្រូវពេងមិនអញ្ចឹងគឺអានឹងតួឯងមួយហើយដល់ខ្ញុំជាងមកអឺអស់ខ្យល់ហើយអានេះទីពីរគេជួយបន្តអ្នកអានេះអាឯងនឹងគេត្រូវអត់ដង្ហើមសិនគេឈប់សិនដើម្បីទុកឱកាសឲ្យយើងបានសម្រួលដង្ហើមនិងបុកតទៅទៀតដូចមេកាឡាអញ្ចឹងដែរដូចបានមេថាជាងទំពីនឹងពិបាកជាងពិបាកជាងមហោរីពិបាកជាងប្រពៃនេះពិបាកជាងប្រស័កចាព្រោះអានឹងវាស៊ីនឹងអឺនឹងជើងគេដាក់មួយគឺតែយើងត្រៀមអាអឺនឹងឲ្យតន់មែនហើយគេទៅស៊ីអានឹងណាអាចតាមគេគេទៅទៅរៀននឹងទៅរៀននៅជាមួយនៅផ្ទះគ្រូហ្មងឬក៏នៅផ្ទះគ្រូនៅផ្ទះគ្រូហើយដល់ពេលគាត់នាងគាត់ច្រើនទៅជន្ណគាត់ទៅវេនយៈជន្ណគាត់គាត់ទៅពុះដល់ខោនពីដើមគេចែកជា3យៈនរងនាងជន្ណការគាត់ទៅវេននាងទៅជន្ណការគាត់ទៅវេនរងទៅជន្ណការវេនយៈចឹងទៅហើយអំក្រងហើយអំក្រអំសំរងគឺថាគាត់ឈៀងព្រោះណាស់យៈគឺជាចំណិតរបស់លោកខុនមិត្តគេថាគាត់ហាត់នៅផ្ទះហើយជាមួយនឹងអ្នកជាងនឹងទៀតដល់តទៅវាប៉ាច់ប៉ាច់ត្រូវជើងត្រូវដង្ហើមត្រូវចឹងហ្មងមិនឲ្យវិបាកច្រើនហាកូនសិនវាត្រូវមកហាត់យើងអសារនៅក្នុងយាមណាវេនណាយើងទៅទៅហើយចុះបាត់ទៅទៀតនេះមានប្រហែលទៅថាចំនួនប្រហែលទៅអូយមិនដឹងប្រហែលទេវារាប់រយបត់អញ្ចឹងខ្ញុំអត់ដឹងដែរណាអ្នកស្គាល់បត់ប្រហែលទៅអត់ដឹងដែរតើតាប្រាប់ឲ្យតើតាសួរថានេះបត់អីត្រូវជាងបត់នេះគ្រូអ្នកដែលគេមេតើអង្សាក់អូអ្នកគ្រូបង្ហាត់នឹងបញ្ជាមកថាគេដាក់កណ្ដាស់មកថាហើយបត់នេះខែកថនសមោបត់នោះបត់នោះបត់នោះយើងអ្នកជ្រៀងនឹងត្រូវតែត្រៀមឲ្យហើយមើលតែបែបផ្លែករត់សូវគ្រូព្រៀមឈឺក៏ដែរក៏រត់ទៅសូវសិនដែរគ្រូនោះអត់ហ៊ានកឡងទេតែពេលហាត់ជ្រៀងមានជ្រៀងមួយជាមួយផ្លែនេះអត់ជាហាត់ណាស់ចាអូពេលហាត់ដែរតែអត់មានទេគឺគោះចង្វាក់ដៃបាក់ប្រមាណអើវាមានមួយជាន់វាមាន2ជាន់មាន3ជាន់ទំនាក់ទំនងរបស់2ជាន់3ជាន់អឺ2ជាន់3ជាន់វាអញ្ចឹងគេដូចថាអឺសាយសំសាយសំអានឹង2ជាន់ដល់អឺកំមពាក់ជាន់ក៏2ជាន់ដល់កលវេកវា3ជាន់វាអឺនវាអក្លាក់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 នោះខ្ញុំអត់ចេះនិយាយអាហ្នឹងពួកខ្ញុំអត់ចេះអសរហ្នឹងពួកខ្ញុំចេះតែរាប់ដៃរាប់ជើងចាស់ក៏អរពូឧទាហរណ៍ជ្រៀងបានយល់ខ្ញុំថាអានេះ2ជាន់ហើយបាត់មាន3ជាន់ចាបានដូចចិនត្រូវពេងមិនតែមួយជាន់ទេมันអាចហើយអ្នកវាយធូនអ្នកវាយចង្វាក់ក៏វាយតែមួយជាន់ក្នុងទីជ្រៀង
ដល់ចូលភ្លេងគឺគេវាយពីរជាន់ឲ្យតន់នឹងដេកខាត់អាគេគេខាត់គេលេងទឹកដៃគេនោះឲ្យព្រោះនោះពួកផ្លូវយើងវាផ្លូវផ្សេងផ្លូវជាផ្សេងផ្លូវភ្លេងផ្សេងមែនហើយយើងអ្នកជាជាងណាតែប្រាប់ភ្លេងមិនត្រូវគេថាខ្វះផ្លូវអ្នកគ្រូខ្ញុំថាអើផ្លូវណាមិនដឹងទេបើនេះថាម៉េចផ្លូវផ្លូវហ្នឹងអាផ្លូវគេវាយហ្នឹងគេមានផ្លូវរបស់គេហៅផ្លូវអញ្ចឹងដឹងថាម៉េចផ្លូវចេះហើយចាងវាងឌីហ្នឹងគូគាត់មើងម៉ាត់ណាស់ដែលគាត់ចាងវាងភ្លេងហ្នឹងគាត់ឈ្មោះថាឌីតាមមិនត្រូវគឺថាអានេះគាត់អានេះអាស្អីគាត់បៃនឹងលោកគាត់បៃនឹងគាត់កាន់តែអស់ហ្នឹងឯងមើលតែកូនសាណាខុសខ្លោយ៉ាហើយគាត់យកអានេះមួយណែដើរចេះដើរចេះផ្លូវនេះផ្លូវនេះបាទនេះមួយហើយនឹងចឹងដល់ជៀងគាត់មិនវាយទេគាត់ឲ្យជៀងសាឲ្យសាទៀតសាឲ្យសាទៀតយើងងាប់ហើយគាត់ដែលគាត់នៅស្ងៀមគឺគាត់ងាប់គាត់ងាប់ចង្វាក់របស់គាត់ដែរអាយើងនេះវាចេះតែគោះអញ្ចឹងទៅហើយខ្ញុំក៏គោះអញ្ចឹងដែរប៉ិនដៃខ្ញុំលួចរាប់ដែរមានអឺប្រមាណប៉ាអឺមួយកំបានអញ្ចឹងចាគាត់ដឹងព្រាមដល់អញ្ចឹងយើងនេះហាត់ជៀងនឹងយើងដឹងរបស់យើងដូចអ្នករាំថាវាខ្វះអីអញ្ចឹង